អាចជួយសួរបងប្អូនអរគ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបផ្ដាច់គម្រោងទូរស័ព្ទដៃដែលយើងបានភ្ជាប់គម្រោងប្រព័ន្ធផ្សេងៗមានគ្រប់ប្រព័ន្ធមាន Smart SIM card Smartphone អីចឹងណាអញ្ចឹងបងប្អូនដែលបានភ្ជាប់គម្រោងអីផ្សេងៗហើយយើងអាចដឹងថាយើងភ្ជាប់អីគ្រឿងហើយយើងចង់ផ្ដាច់វាអញ្ចឹងវីដេអូនេះខ្ញុំនឹងបង្ហាញដល់អ្នកនេះពីរបៀបផ្ដាច់គម្រោងទាំងអស់ដែលយើងបានភ្ជាប់ហើយគ្រប់ប្រព័ន្ធបងប្អូនប្រព័ន្ធអីក៏យើងអាចផ្ដាច់បានដែរណាបាទចឹងឥឡូវកុំខាត់ពេលយូរយើងចូលទៅទស្សនាវីដេអូរបស់គ្នាទី1គឺបងប្អូនចូលទៅកាន់ណាបងប្អូនវាយពាក្យថាវាយលេខផ្កាយ1200ហើយត្រង់ជូបមកហើយបងប្អូនរបស់គ្នាជួយបញ្ជូនមកហើយដោយសារតែខ្ញុំចង់ផ្ដាច់ជំរងទៅលើស៊ីមទី1អញ្ចឹងខ្ញុំចុចស៊ីមទី1ទៅបាទអញ្ចឹងពេលខ្លះបងប្អូនមិនដឹងថាយើងភ្ជាប់សេវាអីសេវាអីអញ្ចឹងយើងអាចផ្ដាច់ចោលមើលកលាក់ទៅដើម្បីមកអស់លុយច្រើនអញ្ចឹងបន្ទាប់ពីយើងចុចហ្នឹងហើយគេឲ្យយើងជ្រើសរើសបង្ហាញឈ្មោះអានទី1ហ្នឹងបង្ហាញឈ្មោះសេវាកម្មទាំងអស់អញ្ចឹងបើសិនជាបងប្អូនចុចលេខ1គឺយើងមានន័យថានឹងបង្ហាញសេវាកម្មដែលយើងភ្ជាប់មានប្រមាណមានអីអញ្ចឹងណានៅគម្រោងដែលយើងភ្ជាប់ហ្នឹងមានប្រមាណមានអីខ្លះអញ្ចឹងដោយសារតែគោលដៅវីដេអូនេះគឺខ្ញុំចង់បញ្ចុះសេវាកម្មទាំងអស់អញ្ចឹងយើងចុចលេខ2ណាពីពីបញ្ចប់សេវាកម្មទាំងអស់តោះទៀតបងប្អូនចុច send ណាបាទបន្ទាប់ពីយើងចុច send មកយើងគេឲ្យយើងជ្រើសសេវាដែលអ្នកចង់បញ្ចប់អញ្ចឹងទី1សេវា digital ទី2សេវាទូរស័ព្ទអញ្ចឹងយើងបងប្អូនឲ្យដឹងទេថាយើងអាចភ្ជាប់គម្រោងអីខ្លះក្នុង SIM របស់យើងជួនកាល SIM របស់យើងអាចជាប់គម្រោងដោយអូតូស្វ័យប្រវត្តិអីចឹងពីមុនមកអីចឹងយកដឹងណាឥឡូវខ្ញុំនឹងធ្វើការផ្ដាច់ម្ដងមួយតែម្ដងទី1យើងចុចលេខ1ផ្ដាច់សេវា digital ទាំង1ខ្ញុំបងចុច send មកតបចុច send ហើយគឺអ្នកបញ្ចុះសេវាកម្ម digital ទាំងអស់សូមឆ្លើយតបបើយើងចុចលេខ1មានន័យថាយើងបញ្ជាក់ថាយើងបញ្ចុះសេវាកម្មបើយើងចុច0វាថយក្រោយបងប្អូនគ្នាចឹងឥឡូវខ្ញុំចង់បញ្ចុះខ្ញុំចុចលេខ1ចុច send មកបាទអ្នកបានវាលោតអ្នកបានផ្ដាច់សេវាកម្ម Digital ទាំងអស់បានដល់ជោគជ័យចឹងយើងបានផ្ដាច់គម្រោង Digital អស់ហើយចឹងអត់មានជាប់គម្រោងអីទៀតទេឥឡូវយើងចូលទៅផ្ដាច់មួយទៀតចឹងចុចផ្កាយ1200ត្រង់ជោគដដែលមកចុចបញ្ជូនដដែលចុចស៊ីម1ហ្នឹងខ្ញុំប្រើស៊ីម1ខ្ញុំផ្ដាច់ស៊ីម1ហ្នឹងចឹងយើងនឹងទៅផ្ដាច់គម្រោងមួយទៀតបាទអញ្ចឹងយើងចុចលេខ2មកដើម្បីឈប់សេវាកម្មទាំងអស់ហើយចុច send បន្ទាប់ទៀតនេះគឺឲ្យយើងជ្រើសរើសសេវាកម្មដែលអ្នកចង់មកឈប់អញ្ចឹងអាទី1 digital មិញខ្ញុំមកឈប់ហួយហើយឥឡូវខ្ញុំមកឈប់អាទី2នេះទី2នេះទូរស័ព្ទនោះចុចលេខ2មកចុច send ម្ដងទៀតទៅបន្ទាប់ទៀតយើងគេឲ្យយើងបញ្ជាក់ណាអញ្ចឹងយើងចុចលេខ1បញ្ជាក់ពី0ថយក្រោយទៅចុច1ទៅបញ្ជាក់ហើយចុច send ទៅបាទអ្នកបានផ្ដាច់សេវាកម្មទូរស័ព្ទទាំងអស់បានដល់ជោគជ័យអញ្ចឹងយើងបានផ្ដាច់អស់ហើយគឺប៉ណ្ណឹងយើងអាចផ្ដាច់គម្រោងគ្រប់ប្រព័ន្ធបានបងប្អូនរបស់គ្នាគឺក៏មានគម្រោងណាទៅកាត់លុយយើងទៀតទេហើយយើងចង់ដូរថ្មីអីវិធីថ្មីយើងដូរខ្លួនឯងទៀតទៅណាបាទអញ្ចឹងប៉ណ្ណឹងអរគុណច្រើនវីដេអូនេះមានតែប៉ណ្ណឹងបាទជម្រាបលាជួបគ្នាវីដេអូក្រោយ